ភាពអន្តរជាតិកម្ពុជាថៃវត្តស្គាល់លោកមកកណ្ដោតែគាត់សុំនៅមកគ្រួសារបានម្បាយគ្នាតាមវត្តទៅអីបាទឥឡូវមកទស្សនាទឹកទី1បង្គោលក្រហមកីឡាករកម្ពុជាសោតបុធីបង្គោលខៀវកីឡាករថៃជេកសៃយ៉ាមភ័ក្រឆ្វេងទៅលើសៃយ៉ាមមួយជើងពីសោតបុធីអាសោតបុធីគេមានប្រៀបជាងដោយសារគេខ្ពស់ជាងมันប្រកាសថាខ្ពស់នឹងឈ្នះហាទៀបរហូតទេហើយក៏มันប្រកាសថាទៀបនឹងចាញ់ឲ្យខ្ពស់រហូតដែរព្រះទេអត់ឈប់បាទសំខាន់ចូលមិនចុះហើយជេកសៃយ៉ាមនេះជើងគេធន់ណាបាទសោតបុធីជាយឹមភ័ក្រมันឲ្យជេកសៃយ៉ាមមកគៀកទេແຮ່ឆ្វេងមកជើងទៅលើសុនបុធីអូលោកឪពុកខ្ញុំមកនេះកំពុងតែមើលនៅផ្ទះបាទទូទួលក្នុងបន្ទប់ហ្នឹងអត់ចេញទេខែរងាងាយទេបាទមានជួយលោកឪពុកផងបាទមិនដឹងថាមើលអត់ទេតែជាភាកច្រើនគ្រប់សង្វៀនគឺពុកខ្ញុំក៏មើលដែរបាទហើយផ្ញើជួយដល់លោកឪវ៉នមកលោកឪវ៉នមកនេះទូទួលជុំវិញផ្ទះហើយឪវ៉នແຮ່ឆ្វេងទៅលើសញ្ញាសញ្ញាតត់ឆ្វេងបុធីយកដៃគៀសជើងចេញតបឆ្វេងមកជើងទៅលើសុនបុធីបងប្អូនមានអីចង់ខមមិនខមមិនចូលផេកខ្ញុំមួយមកបាទ Hero City TV នឹងខ្ញុំចង់មើលតិចមើលបែកបងប្អូនយូរមានអីចង់និយាយខ្លះបាទតិចទៀតខ្ញុំតនេទេខ្ញុំឡាយឬសន្យាខ្ញុំអត់កុហកទេដោយសារឥឡូវមិនដឹងថាម៉េចមករយៈហ្នឹងក្រុមការងារគាត់លេងក្រុម posting ទៅបាទណែធាក់ឆ្វេងរិចឆ្វេងនេះបុធីតោឆ្វេងមកជើងទៅវិញគេថាហនុមានពលុះភ្នំឬសូតាភ្លឹបແຮ່ឆ្វេងແຮ່ឆ្វេងແຮ່ឆ្វេងមកជើងទៀតទៅលើជើងសយាមហើយសុំទោសមិត្តភ័ក្តិបងប្អូនទាំងអស់គ្នាផងដែលហៅការហៅបុណ្យហៅអីហ្នឹងខ្ញុំសុំសម្រាប់ការទទួលទាននៅគ្រឿងស្រវឹងហ្នឹងប្រហែលជា1ខែទៅ3ខែបាទតបឆ្វេងមកជើងពួកខ្ញុំមានបញ្ហាសុខភាពតិចតួចបាទគាត់ក្រោមកជើងទៀតទៅលើបុន្ធីបាទបុន្ធីដារិចឆ្វេងឆ្វេងស្ដាំពីរដៃទៅលើសុនបុន្ធីសុនបុន្ធីគាត់ក្រោមកជើងទៅលើជេកសៃយ៉ាមគាត់ក្រោមកជើងវិញទៅលើបុន្ធីហើយឆ្វេងមកជើងលូកឆ្វេងម្ដាយមិនដល់គាត់ឆ្វេងមកជើងទៅលើសុនបុន្ធីបុន្ធីគាត់កាត់ចានមកជើងព្រះច័ន្ទពេញវងអូហូយចំចុងជើងបន្តិចនេះគាត់ស្ដាក់ឆ្វេងសងស្ដាំវិញណែឲ្យតែមានមកមានទៅអានឹងល្អមើលខ្លាចតាតោអត់មើលແຮ່ឆ្វេងទៅលើសយាមសយាមលូកឆ្វេងបាទស្ដាំស្រាលស្រាលប៉ះគុំត្រឹកស្ដាំស្រាលស្រាលចលោចលោចាប់ទឹកទី1ប្រវត្តិទស្សនិកជនមកទស្សនាជំនួបមិត្តភាពអន្តរជាតិបាទរាជកីឡាករកម្ពុជាសុនបុធីមង្គលក្រហមមង្គលខៀវជេកសយាមកីឡាករថៃទឹកទី2ហេឆ្វេងហេឆ្វេងទៅលើជេកសយាមហេឆ្វេងមួយជើងហនុមានទម្លុះភ្នំពីសុនបុធីទៅលើសយាមសយាមតត់ក្រោមហេស្ដាំទល់មួយជើងទៀតសោតបុធីធាក់ក្រោមសយាមខោស្ដាំដៃសើយស្ដាំដរិចឆ្វេងមកតាមតាម
រាក់ក្រោមមួយជើងស្រាលស្រាលគាត់ក្រោមធាក់ទល់សូនបន្ទីចូលមិនបានទេសយាមទាត់ឆ្វេងសូនបន្ទីដើរចូលសយាមទាត់ក្រោមសូនបន្ទីដើរចូលចាក់ចាក់មួយជង្គង់វែងហើយខ្ទាស់ទាត់ចាក់មួយជង្គង់ចូលថែមទៀតបាទសយាមរុញចេញមើលទៅអត់ស្រួលហើយចូលពីរជង្គង់សូនបន្ទីអបាញ់មែនជង្គង់សូនបន្ទីកែងកែងសូនបន្ទីជង្គង់សូនបន្ទីអូហូយសូនបន្ទីលេងធន់ធន់ញុកឯងណែនណែនបាយកោជង្គង់វែងសូនបន្ទីល្អណាស់ជង្គង់សូនបន្ទីទៀតធាក់ឆ្វេងមួយជើងទៅលើជែកសយាមសយាមបាត់ក្រោមជើងសយាមនេះធន់ណាស់បាត់មួយជើងមួយជើងមកតែញ័រអស់ប្រាក់ទី2ហើយចាំមើលសូនបន្ទីធ្វើអីជែកសយាមបានហើយជែកសយាមទុកជង្គង់សូនបន្ទីបានទេមកហើយណែនមាត់ស្ដាំអរៃផ្លាច់កដាលភក្ត្រាគាត់ក្រោមមួយជើងទៅលើសោមបន្ទីទាត់ក្រោមសោមបន្ទីចាប់ជើងបានម៉ោញុកមកចង្គង់អញ្ញាកដាលមកប៉ែកតែឆ្វេងមួយជើងទៅលើសយាមវិញចាប់ចាក់មួយចង្គង់ពីរចង្គង់អូហូយផ្លែចង្គង់សោតបុនធីមើលទៅគឺជាអាវុធដ៏មុតស្រួចក្នុងគ្រោះថ្នាក់ណែឆ្វេងស្ដាំពីដៃពីសយាមបុនធីធាក់ឆ្វេងមួយជើងសយាមតក់ក្រោមបុនធីចាប់ជើងរបូតដើរចូលចាក់មួយចង្គង់អោបរុញចាក់មួយចង្គង់ថែមទៀតអោបទាស់ជាប់ចាក់មួយចង្គង់ចូលទៀតអូយអោបគ្រីបជាប់ហើយក៏អោះលីមិនរួចទេបាទជាប់ក្លេអញ្ញាកដាលបំបែកវ៉ាចង្គង់សូនបុនធីធ្វើឲ្យជែកសយាមមានអន់ចង់បាទរិចឆ្វេងម្រៃឆ្វេងស្ដាំពីដៃមកលើសូនបុនធីបុនធីទាត់ឆ្វេងមួយជើងទៅលើសយាមធាក់ឆ្វេងថែមមួយជើងទៅអូចូលដល់ក្នុងនឹងនេះរិចឆ្វេងម្រៃទៅកដាលភក្ត្រាឆ្វេងម្រៃចូលដងខ្លួនទាត់ក្រោមមួយជើងសងចប់ទឹកទី2បាទការជួបជាមួយសូនបុន្ធីលើកមុននេះចាញ់បន្ទុកសូនបុន្ធីដែរបាទឥឡូវនេះជួបគ្នាជាថ្មីមើលមើលបាទចេកនួនបាទដែលលំបីថារំទះជើងខ្លាំងប៉ះជាមួយសូនបុន្ធីកាយរហ័សច្បាស់ជង្គង់នេះយ៉ាងម៉េចវែងស្ដាំបុន្ធីកិច្ចផុតគាត់ក្រោមបាត់ក្រោមមួយជើងចាប់ជើងហើយទៅហើយកែងមួយកែងចេកសៃយ៉ាមកិច្ចផុតសូនបុន្ធីកែងមែននេះកែងអស់មកដំហឹងហ្មងអត់មានទុកអីបន្តិចទេមកកែងវិញហ៎ឆ្វេងទៅលើជែកសយាមអតីតជែកនួនធាក់ឆ្វេងទៀតជែកសយាមចូលមិនចោះជើងសូនបុន្ធីវែងវែងជែកសយាមទាត់ឆ្វេងមួយជើងធាក់ឆ្វេងថែមជែកឆ្វេងទៅលើជែកសយាមសយាមដើរចូលបាត់ក្រោមមួយជើងចូលបន្ទីញាក់បាត់ក្រោមទុតលើអូហួយជែកឆ្វេងថែមទៀតទៅលើជែកសយាមកណ្ដាប់ដៃជែកសយាមមួយដៃវាយទៅលើសូនបន្ទីបដូរកណ្ដាប់ដៃសូនបន្ទីចូលគៀកលែងបានដែរបាត់ក្រោមមួយជើងទៅលើបន្ទីបន្ទីបាត់កាប់ចានមួយជើងប៉ះគុំធាក់ឆ្វេងទប់ខ្សែរិញមួយជើងទៀត
តបឆ្វេងសយ៉ាមចាប់ជើងខាវឆ្វេងតបស្ដាំតបឆ្វេងវុធីនេះជើងហើយកែងគិចផុតកាប់ចានមួយជើងទៀតគិចផុតទៀតអូហូយអេសតវុធីនេះថ្ងៃណាល្អល្អខ្លាំងហ្មងថ្ងៃណាអីមិនប្រាប់ប្រាអត់ដឹងថាម៉េចដែរអេថ្ងៃនេះឃើញថាល្អមែនតើអាកាលណានោះប្រពន្ធឃើញយើងចាប់ប្រាមើបាទធាក់ឆ្វេងមួយជើងអេញាក់ឆ្វេងប៉ះគុំខាវឆ្វេងម្នាក់ម្ដាយធាក់ឆ្វេងមួយជើងអត់ជាស្រ័យមិញខាវស្ដាំទៅខាវស្កៅឆ្វេងរត់ស្ដាំមួយជើងនេះកណ្ដាប់ដីសុនពុទ្ធីម៉ាត់ឡៃញុកបដាលភក្ត្រាមកវិញបាត់ក្រោមមួយជើងទៅលើសុនពុទ្ធីបុនធីធាក់ឆ្វេងមួយជើងត្រឡប់ទៅវិញឬសុនតែផ្លាប់សយ៉ាមគាត់ឆ្វេងបុនធីតាមសយ៉ាមដកថយកំដាប់ដៃឆ្វេងស្ដាំជែកសយ៉ាមវាយទៅលើដងខ្លួនសុនធីជំពងវែងសុនធីកែងសិចជែកសយ៉ាមបុនធីថយផុតឆ្វេងម្ដាយទៅលើសយ៉ាមបាត់ក្រោមមកលើបុនធីនេះតុតនេះតុតឆ្វេងហើយមុនធីទៅអាឆ្វេងម្ដាយអាស្ដាំម្ដាយគេចផុតអាម្ដាយក្រោយហើយឆ្វេងសុំមុនធីថយផុតញ៉ះដរិចឆ្វេងម្ដាយចំកដាលភក្ត្រាសយ៉ាមដរិចឆ្វេងសងវិញសុំមុនធីគេចផុតទៅមកចំទឹកទី3ទឹកទី3ត្រូវបានបញ្ចប់ទឹកទី4 Round 4តាប្រមិត្តទូរទស្សនិកជនមកទស្សនាទឹកទី4ចំនួនប្រវាងកីឡាករកម្ពុជាបង្គោលក្រហមសុនបុន្ទីជែកសយ៉ាមបង្គោលខៀវកីឡាករថៃទាត់ឆ្វេងមួយជើងបុន្ទីដេញត្រឡប់ទៅវិញទាត់ឆ្វេងមកលើសុនបុន្ទីទាត់ឆ្វេងសុនបុន្ទីចូលប្រដៅក្រាប់ដៃឆ្វេងស្រាំចាក់ជង្គង់មួយជង្គង់ថែមមួយជង្គង់ទៀតសយ៉ាមទាត់ឆ្វេងទាត់ក្រោមតុតឆ្វេងបុន្ទីតុតក្រោមសងអេឡង់តាត់ជើងឆ្វេងសយ៉ាមធុនណាបាទតុតឆ្វេងទៀតបុន្ទីដើរចូលចាប់ចាក់មួយជង្គង់វែងពីរជង្គង់អោជាប់ហើយក៏តុតស្ដាំមួយជើងទៀតទៅលើជែកសយ៉ាមតាមតុតឆ្វេងទៅលើសូនបុន្ទីសុនបុន្ទីធាក់ក្រោមតុតក្រោមទៅលើបុន្ទីបុន្ទីតាមបដូរប្រាប់ដៃអត់បានសម្រេចចែកសយ៉ាមធាក់ស្ដាំមួយជើងទុលចេញមកតុតឆ្វេងបុន្ទីថយផុតតុតឆ្វេងថយផុតទៅអាស្ដាំម្ដាយជង្គង់មួយជង្គង់ទៀតពីសុនបុន្ទីតុតឆ្វេងទៅលើបុន្ទីមួយជើងលឺផ្លឹបថែមមួយជើងទៀតបុន្ទីតុតក្រោមមួយជើងវិញសយ៉ាមតុតឆ្វេងបុន្ទីតុតស្ដាំជើងឆ្វេងចែកសយ៉ាមនេះមុនបាទតុតឆ្វេងបុន្ទីថយផុតធាក់ស្ដាំវិញមួយជើងតុតឡើងអែនខ្លួនសុនបុន្ទីបាទមកញាក់បុន្ទីថយផុតបន្តិចធាក់ក្រោមធាក់ទុលមកឲ្យបុន្ទីចូលគៀតាត់ក្រោមទៅលើបន្ទីបន្ទីតាត់ក្រោមខាវតុតស្ដាំត
កស្ដាប់មួយជើងទៅលើជេកសយាមសយាមតុតឆ្វេងមន្ទីថយផុតតុតពីរជើងមន្ទីថយផុតទៀតអូយយគាត់ក្រោមគាត់ក្រោមតុតលើចាប់ជើងបានបាត់ស្ដាប់ដៃដើរចូលបោះជង្គង់ជេកសយាមតាំងឃុំបន្តប្រកួតតាមនេះឆ្វេងស្ដាំពីរដៃកណ្ដឹកដៃសុបមន្ទីមួយដៃស្ដាំត្រឡប់មកវិញសយាមតុតឆ្វេងទៅលើមន្ទីតុតឆ្វេងមន្ទីតាមមកបាទជើងឆ្វេងសយាមនេះតុតធុនណែតុតក្រោមមន្ទីតុតលើសយាមតុតឆ្វេងមន្ទីថយផុតគាត់ស្ដាប់ខាវស្ដាប់អីចូលដងខ្លួនចាប់ទឹកទី4ទឹកទី5ជាទឹកផ្ដាច់ព្រ័ត្រ Final Round បាទប្រិមិត្តទូរទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រ័ត្រចំនួនប្រវេងកីឡាករកម្ពុជាមកគោលក្រហមសុនបុធីតត់ស្ដាប់មួយជើងទៅលើជេកសយ៉ាំមកគោលឃ្យូកីឡាករថៃតត់ក្រោមបុធីថយផុតហើយស្ដាប់មួយជើងសយ៉ាំតត់ឆ្វេងថែមគាត់ឆ្វេងទៅលើបុធីបុធីតាមចាក់ជង្គង់តត់ស្ដាប់គាត់ក្រោមបន្ទីថយផុតបន្តិចគាត់ឆ្វេងមកទៀតបន្ទីតត់ស្ដាំបបៃឃុំជែកសយាមត់ក្រោមមកជើងទៅលើជែកសយាមសយាមត់ឆ្វេងបន្ទីលើកស្មងរាប់ជាប់ណែខោស្ដាំត់ស្ដាំថែមទៅលើសូមបន្ទីក៏ត់ស្ដាំវិញទៅលើជែកសយាមឆ្វេងទៅលើសយាមសយាមតត់ឆ្វេងមុនធីក៏តត់ឆ្វេងសងនេះមុនធីធាក់ឆ្វេងទល់សយាមដើរចូលបដូក្រាប់ដៃឆ្វេងស្ដាំពីរដៃទៅលើដងខ្លួនមុនធីដឹកឆ្វេងតាមចាប់ជាប់ហើយក៏កាច់អោចុងគុំសយាមអញ្ញាកដាលបំបែកទីតត់ឆ្វេងសយាមតត់ស្ដាំខាវឆ្វេងបោះជង្គង់ហើយក៏តាមបដូក្រាប់ដៃទៅមកសយាមស្ដាប់ដៃមកជង្គង់មុនធីមួយជង្គង់វិញរុញចេញឆ្វេងដៃទៅតត់ស្ដាំមកជើងមកឆ្វេងស្ដាំអូបាទប៉ាំងដាច់ចំហប៉ិតឆ្វេងឆ្វេងចូលចាប់បោតចេញពីគ្នាបុនធីជាយាមតាមគៀងជែកសយាមញាក់សយាមតត់ស្ដាំមកជើងបុនធីក៏តត់ឆ្វេងចូលចាប់ជុំគុំបុនធីវល់ហេធ្វើឲ្យបុនធីដួលវិញញាក់ឆ្វេងមកជើងពីបុនធីទៅលើសយាមគាត់ក្រោមមន្ទីថយផុតមន្ទីតត់ឆ្វេងសយាមតត់ឆ្វេងមន្ទីថយផុតតាមតត់ស្ដាំមកយើងទៅលើសុនមន្ទីតត់ស្ដាំខោស្ដាំមន្ទីតត់ស្ដាំមកជើងសងសយាមតាម
ទឹកឆ្វេងមកជើងមកលើបុនធីទឹកក្រោមកជើងទៅលើសុតបុនធីបុនធីទឹកឆ្វេងចាប់ការប្រកួតទី5បាទរងចាំការប្រកាសជូននូវលទ្ធផលបន្តិចទៀតនេះបង្គោលភឿកីឡាករចេកសាយ៉ាអ្នកកីឡាករប្រកួតប្រហោបានពិន្ទុបាទជាលទ្ធផលបង្គោលភឿចេកសាយ៉ាឈ្នះបង្គោលក្រហមសុតបន្ទីដោយបន្ទុ